សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូលើកយកពន្លាតកន្សោមមួយដែលសម្រាប់ជារូបមន្តណាសមភាពសំខាន់សម្រាប់បងប្អូនអ្នកទី8អញ្ចឹងពន្លាតកន្សោមរូបមន្តណាអាហ្នឹងជារូបមន្តដែលយើងពន្លាតទៅវាស្មើអីដល់ពេលវាស្មើអីណាអាហ្នឹងជារូបមន្តវាហើយយើងត្រូវចាំហើយអញ្ចឹងពន្លាតកន្សោម a ដក b កតា a បូក b a ដក b គុណ a បូក b អញ្ចឹងយើងអានថា a ដក b កតា a បូក b អញ្ចឹងវាស្មើអីគេពន្លាតមកណាហើយគេអញ្ចឹងតើវាស្មើអីអញ្ចឹងចឹងដើម្បីស្រាវជ្រាវបងត្រូវមើលរូបនេះគេសង់រូបមានការ៉េឥឡូវលោកគ្រូឲ្យមើលរូបទី1រូបលើនេះរូបខាងលើណាអូនមើលរូបខាងលើរូបទី1ខាងលើណារូបទី1ខាងលើបងមើលឃើញរូបទាំងមូលរូបអាធំទាំងមូលរូបធំទាំងមូលរូបទាំងអស់ទាំងមូលនេះទាំងអស់អាហ្នឹងរូបហ្នឹងវាជាអីគេអូនអាហ្នឹងវាជាការ៉េតើអត់ជាការ៉េលោកគ្រូសួរថាតើការ៉េហ្នឹងរង្វាស់ជ្រុងវាស្មើអីគេការ៉េហ្នឹងមានរង្វាស់ជ្រុងវាស្មើ a ហ្នឹងនេះទៅនេះ a មកក្រោម a ចឹងការ៉េហ្នឹងមានរង្វាស់ជ្រុង a ចឹងចង់រកផ្ទៃកាឡាការ៉េទាំងមូលផ្ទៃកាឡាការ៉េទាំងមូលចង់រកផ្ទៃកាឡាការ៉េទាំងមូលគឺយក a គុណ a គឺស្មើ a ការ៉េអញ្ចឹងបងតើចាំសំដីលោកគ្រូនិយាយមិញផ្ទៃកាឡាការ៉េធំទាំងមូលផ្ទៃកាឡាការ៉េធំទាំងមូលគឺជ្រុងគុណជ្រុង a គុណ a បាន a ការ៉េអញ្ចឹងផ្ទៃកាឡាទាំងមូលគឺ a ការ៉េប៉ុន្តែរូបនេះគោលបំណងគេចង់រកផ្ទៃកាឡាឆូតនេះឆូតពណ៌ក្រហមចង់រកផ្ទៃកាឡាឆូតអញ្ចឹងចង់រកផ្ទៃកាឡាឆូតនេះគេថាធ្វើម៉េចអញ្ចឹងយើងមើលរូបហ្នឹងនៅក្នុងផ្ទៃនៅក្នុងការ៉េនេះគេបែងចែកជា3ប្លង់នេះប្លង់ទី1ទី2ទី3ចុះចាប្លង់ទី1ឆូតអញ្ចឹងឆូតហ្នឹងគឺឆូតមាន2ផ្នែកមាន2ឆូត2ណាឆូតប្លង់2ប្លង់ឆូតអញ្ចឹងរអផ្ទៃឆូត2ផ្នែកហ្នឹងណាឆូត2ផ្នែកហ្នឹងអូនតើណាឆូត2ផ្នែករអផ្ទៃឆូតទាំង2ផ្នែកហ្នឹងគឺយកអាឆូតទី1ហ្នឹងបូកអាឆូតទី2ហើយអញ្ចឹងចង់រកអាឆូតទី1យើងមើលរូបរាងវាជាស្អីអូនរូបរាងវាជាចតុកោណកែងណាចតុកោណកែងដែលអីគេមើលរូបដែលទទឹងវាមានរង្វាស់ a ដក b មិនបានទទឹងវាមានរង្វាស់ a ដក b អញ្ចឹងអាទាំងអស់អាប្រវែងទាំងអស់ហ្នឹងគឺ a ទាំងអស់នេះគឺ a បើមកកណាត់នេះមានរង្វាស់ b បើមកកណាត់នេះមានរង្វាស់ b អញ្ចឹងមកកណាត់លើយកប្រវែងទាំងអស់ដកអា b នេះចេញយក a ដក b ណាអញ្ចឹងមកកណាត់លើនេះមកកណាត់នេះដល់នេះគឺ a ដក b ពីហ្នឹងដល់ហ្នឹងដល់ហ្នឹងគឺ a ដក b អញ្ចឹងប្រវែងជ្រុងវាគឺ a ដក b ពីនេះមក a អញ្ចឹងផ្ទៃកាឡាឆូតទី1ហ្នឹងផ្ទៃកាឡាចតុកោណកែងអារូបទី1នេះចតុកោណកែងអញ្ចឹងផ្ទៃកាឡាវាគឺយកបណ្ដោយគុណតឹងបណ្ដោយវាគឺ a ទៅតឹងវាអញ្ចឹងផ្ទៃកាឡាឆូតទី1គឺ a កតា a ដក b ឆូតទី1ត្រូវហើយដល់ឆូតទី2នេះឆូតទី2អាក្រោមនេះលោកគ្រូផ្ដានលោកគ្រូកំពុងតែផ្ដានមើលអាហ្នឹងរូបរាងវាជាស្អីដែរអូនរូបរាងវាជាចតុកោណកែងដែរដែលទៅតឹងវាមានរង្វាស់ b បណ្ដោយវាមានរង្វាស់ពីនេះដល់នេះឃើញអត់ពីហ្នឹងដល់ហ្នឹងគឺពីនេះដូចនេះដែរទាំងអស់ប្រវែងទាំងអស់វា a ប្រវែងទាំងអស់ពីហ្នឹងមកហ្នឹងគឺ a ដល់ពេលមកកណាត់នេះគឺ b មកកណាត់នេះ b អញ្ចឹងមកកណាត់នេះគឺ a ដក b អញ្ចឹងផ្ទៃកាឡាវាគឺយកទៅតឹងគុណបណ្ដោយគុណតឹងណា b កតា a ដក b អញ្ចឹងផ្ទៃកាឡាផ្នែកឆូតគឺស្មើអា2ហ្នឹងបូកចុះនេះអាឆូតទាំង2ផ្ទៃកាឡាផ្នែកឆូតទាំង2ហ្នឹងគឺយកអា2ហ្នឹងបូកចុះនេះអញ្ចឹងយើងដាក់ថាត្រេមួយចុះផ្ទៃគឺ a កតា a ដក b បូកឲ្យ b កតាបូកឲ្យ b កតា a ដក b តើនេះអត់តអីហ្នឹងហ៎ឬម្យ៉ាងទៀតផ្ទៃកាឡាឆូតហ្នឹងដែរផ្ទៃកាឡាឆូតទាំងពីរអាឆូតពណ៌ក្រហមទាំងពីរហ្នឹងចង់រកផ្ទៃកាឡាឆូតទាំងពីរនេះចង់រកអាផ្នែកឆូតយកទាំងអស់ផ្ទៃកាឡាការ៉េទាំងអស់ការ៉េទាំងមូលផ្ទៃកាឡាការ៉េទាំងមូលគឺ a គុណ a និយាយគ្នាខាងតាំងពីដើមមកមិញតាំងពីដំបូងគេការ៉េទាំងមូលគឺមានរង្វាស់ជ្រុង a អញ្ចឹងជ្រុង a គឺកាឡាផ្ទៃវាគឺយក a គុណ a អញ្ចឹងយើងដាក់ថាគឺ a គុណ a គឺ a ការ៉េហ្នឹងផ្ទៃទាំងមូលហើយដកអាមួយចំណែកនេះចេញនេះអាមួយចំណែកនេះ
នេះចំណែកមួយនេះចំណែកនេះចាអាហ្នឹងផ្ទៃអាហ្នឹងរូបរាងវាអីអាទូចអាតូចឃើញទេអាតូចរូបរាងវាអីគេផ្ទៃដីអាតូចចឹងអាហ្នឹងរូបរាងវាស្អីត្រឹមនេះមួយនេះគឺ3មួយនេះ3ចាអាតូចហ្នឹងមានរូបរាងវាជាការ៉េដែលជ្រុងវាមានរបស់3អញ្ចឹងផ្ទៃកាឡាវាគឺ3ការ៉េអញ្ចឹងចង់រកអាឆូតក្រហមនេះគឺយកទាំងអស់អូនតើណាយកផ្ទៃទាំងអស់ដកអាមិនហ្នឹងចេញថាកាត់ចោលកាត់ប៉ុណ្ណឹងចោលដកប៉ុណ្ណឹងចោលអូនណាលោកកាត់ប៉ុណ្ណឹងចោលឃើញទេយកអាមនុស្សទាំងអស់ហ្នឹងដូចថានំយើងនំប៉ាំងមួយចំណិត4ជ្រុងអញ្ចឹងយើងកាត់មួយចំណិតនេះញ៉ាំនោះគឺសល់ប៉ុណ្ណេះអូនតើណាជិះចាំមួយចំណិតប៉ុណ្ណេះបានមិញមួយចំណិតប៉ុណ្ណេះមិញ3ការ៉េអញ្ចឹងមានន័យថាទាំងអស់ហ្នឹងដក3ការ៉េចេញគឺនៅសល់អាឆូតក្រហមហ្នឹងអញ្ចឹងដក3ការ៉េអញ្ចឹងតើណាអញ្ចឹងយើងទាញបាន2អញ្ចឹងអាតេឡាឆូតនេះមិនតេឡាឆូតទាំងពីរអានេះមិនតេឡាឆូតទាំងពីរប៉ុន្តែលទ្ធផលរកឃើញខុសគ្នាឃើញអានេះរកឃើញចេះនេះរកឃើញចេះអញ្ចឹងយើងអាចទាញបានអញ្ចឹងយើងបាននេះគេយើងបាន a កតា a ដក b បូកឲ្យ b កតា a ដក b ស្មើនឹង a ការ៉េដក b ការ៉េអាហ្នឹងតេកាឡាឆូតអានេះជាតេកាឡាឆូតអាការ៉េដក b ការ៉េនេះក៏ជាតេកាឡាឆូតដែរអញ្ចឹងវាស្មើប៉ុណ្ណឹងអញ្ចឹងយើងគុណពលានេះក៏បានយើងគុណពលាទៅឃើញអីគេនេះគុណពលានេះលទ្ធផលក៏ឃើញអាហ្នឹងក៏ឃើញ a ការ៉េដក b ការ៉េអញ្ចឹងដូចគ្នាដែរអាពីរហ្នឹងសកម្មភាពហ្នឹងវាពិតអញ្ចឹងលោកគ្រូលើកយករូបមន្តនេះយើងលើកយករូបថាយើងមើលថាចុះលោកគ្រូរូបមន្តគេឲ្យស្រាយ a ដក b កតា a បូក b ចុះមិនបានលោកគ្រូទៅចេញអានេះវិញអញ្ចឹងបងប្អូនមើលអានេះរូបនេះអញ្ចឹងរូបនេះលោកគ្រូកាត់អាកន្លែង b ការ៉េនេះកាត់មួយចំណិតនេះកាត់ចេញឃើញអត់កាត់ចេញយល់កន្លែងហ្នឹងយល់រូបហ្នឹងមើលរូបកន្លែងហ្នឹងមិញនេះការ៉េទាំងមូលមានជ្រុង a ការ៉េអញ្ចឹងមានជ្រុង a sorry មានជ្រុង a ការ៉េមានជ្រុង a ឥឡូវលោកគ្រូកាត់មួយចំណែកនេះចេញអញ្ចឹងនៅសល់តែផ្ទៃឆូតសុទ្ធនេះសុទ្ធតែផ្ទៃឆូតអញ្ចឹងផ្ទៃឆូតអញ្ចឹងលោកគ្រូគ្រាន់តែបេះអានេះថានំប៉័ងចុះលោកគ្រូកាត់មួយចំណែកឆូតវាមាន2ផ្នែកទៅហ៎ឆូត2ផ្នែកឥឡូវលោកគ្រូកាត់យកកត្រៃមកកាត់ត្រឹមនេះយកកត្រៃកាត់ត្រឹមនេះចេញកាត់ត្រឹមនេះចេញកាត់តាមធ្នេហ្នឹងកាត់ត្រឹមហ្នឹងចេញយកវាមកណាលើកវាមកចេញអូនសម័យគិតមើលសម័យវាគិតមកលោកគ្រូលើកអាហ្នឹងចេញលើកយកមកដាក់បន្ទប់ឯនេះលើកកន្លែងហ្នឹងលើកអាហ្នឹងលើកអាប៉ុណ្ណឹងចេញលោកគ្រូយកមកដាក់ផ្គុំនេះចេញរូបនេះលទ្ធផលអូនសម័យគិតធ្វើនេះឃើញមើលអានេះអាផ្ទៃឆូតទី1ចេញផ្ទៃឆូតទី1 a កតា a ដក b អានេះផ្ទៃឆូតទី2 b កតា a ដក b ឃើញអត់ឃើញទេលោកលើកអាហ្នឹងយកមកផ្គុំតនៅខាងនេះចេញរូបនេះអញ្ចឹងអារូបមួយនេះបានមកពីណាសួរថារូបមួយនេះបានមកពីណារូបមួយនេះបានអារូបនេះឆូតផ្ទៃឆូតមាន2ផ្នែកទៅផ្ទៃឆូតមាន2ផ្នែកលោកគ្រូលើកមកផ្នែកក្រោមតូចនេះយកមកដាក់ផ្គុំនៅខាងនេះផ្គុំដោយលោកគ្រូយកអានេះយកកន្លែងមុខកាត់យកកន្លែងនេះយកមកដាក់ផ្គុំតនេះដាក់ត្រូវឡើងនេះព្រោះអីអាហ្នឹងមានប្រវែងពីនេះមានប្រវែង a ដក b ណាអញ្ចឹងអានេះមានប្រវែង a ដក b អានេះ a ដក b អញ្ចឹង a ដក b វាស្មើគ្នាលោកគ្រូយកមកដាក់នេះអញ្ចឹងរូបវាមកទៅចេះរូបអញ្ចឹងបងអូនគិតមកសន្ទុះមើលគិតមើលថារូបហ្នឹងដូចលោកគ្រូបាននិយាយហ្នឹងហ៎រូបហ្នឹងបានដូចហ្នឹងហ៎ឃើញទេបើសិនអូនយល់ហ្នឹងបានអាហ្នឹងយើងមើលរូបទី2យើងមើលរូបទី2ម្យ៉ាងទៀតថាហើយផ្ទៃឆូតទាំងពីរគឺនេះមើលរូបមួយនេះផ្ទៃឆូតទាំងពីរគឺអីគេគឺអីអូនដល់ពេលលោកគ្រូផ្គុំចឹងมันបានរូបចតុកោណកែងមួយអូនមើលឃើញរូបចតុកោណកែងនេះឃើញរូបចតុកោណកែងធំមួយធំទាំងមូលលោកគ្រូសួរថាចតុកោណកែងធំទាំងមូលដែលលោកគ្រូកំពុងតែគូផ្ដាននេះមានតឹងវាមានរបស់ប្រមាណបដោយមានរបស់ប្រមាណឃើញអត់លោកគ្រូដាក់ផ្គុំយកអាឆូតនេះយកមកដាក់ផ្គុំចេះវាបានជាចតុកោណកែងថ្មីបានចតុកោណកែងថ្មីចតុកោណកែងឆូតទាំងពីរហ្នឹងគឺផ្ទៃវាគឺយកបណ្ដោយគុណតឹងត្រូវទេផ្ទៃវាបណ្ដោយគុណតឹងបណ្ដោយវាប៉ុន្មាននេះបណ្ដោយវាត្រឹមនេះ a
a ដល់ពេលអានេះដាក់តមកទីនេះមានប្រវែង b អញ្ចឹងអាហ្នឹងគឺ a បូក b ហើយទទឹងវាគឺ a ដក b អញ្ចឹង a ដក b កតា a បូក b ណោះស្មើអីគេមិនស្មើអាពីរនេះបូកចូលគ្នាចង់រកផ្ទៃកាឡាតាមរូបមន្តគឺយកបណ្ដោយគុណទទឹងបើយើងរកជាក់ស្ដែងយើងមើលផ្នែកឆូតទាំងពីរមើលផ្ទៃមួយផ្នែកនេះផ្នែកនេះគឺ a កតា a បូក b បូកឲ្យគេបូកឲ្យ b កតា a ដក b ឃើញហើយចឹងអញ្ចឹងយើងមើលកន្លែងហ្នឹងឥឡូវនេះលោកគ្រូថាតាំងតំណាក់នង1អានេះតំណាក់នង2ចាអញ្ចឹងបងអូនមើល1ហើយ2តាម1និង2តាម1និង2មើល1និង2មកនឹង2យើងបាននេះគេអូនមើលនេះអាហ្នឹងមួយនេះឃើញទេ a កតាដក b បូក b កតា a ដក b នេះអញ្ចឹងអាហ្នឹងចឹងហ៎អាហ្នឹងដដែលហ៎អានេះវាស្មើអានេះទី1ដល់ពេលទី2អានេះក៏ស្មើអញ្ចឹងដែរអញ្ចឹងទាញបាននេះអញ្ចឹងយើងបាន a ដក b កតា a បូក b ស្មើនឹង a ការ៉េដក b ការ៉េនេះរូបមន្តវាយើងបានហ្នឹងអូនតើណាយល់ទេមិនអានេះចេញមកអញ្ចឹងនេះហេតុអីបានគេចាំបាច់សួរថាចុះហេតុអីបានគេចាំបាច់លើកវាមកដាក់នៅចេះទៅអីមិនបន្ទុកអញ្ចឹងបើយើងមិនលើកវាមកដាក់អញ្ចេះយើងអត់បានអានេះអត់បាន a ដក b កតា a បូក b បើសិនជាយើងមិនលើកអានេះមកលើកយកដាក់អញ្ចឹងនេះមើលរូបកន្លែងហ្នឹងវាមានអត្ថប្រយោជន៍កន្លែងហ្នឹងពេលដែលយើងលើកអាមកចំណិតតូចយើងដាក់តកន្លែងនេះពូអាកន្លែងនេះអាកន្លែងទៅតឹងកន្លែងនេះអាកន្លែងទៅតឹងមានរបស់ b កន្លែងហ្នឹងអញ្ចឹងដល់ពេលលោកគ្រូដាក់មកអាហ្នឹងគឺកន្លែងហ្នឹងគឺ b នេះហ្នឹង b ហ្នឹងហើយមកចំណិតកន្លែងនេះអញ្ចឹងលុបកន្លែងនេះចេញមកឃើញអត់អញ្ចឹងរូបវាមកចេះអញ្ចឹងវាមានប្រយោជន៍កន្លែងហ្នឹងគឺ a អញ្ចឹងកន្លែងនេះ b អញ្ចឹងបដោយរបស់វាគឺ a បូក b កន្លែងហ្នឹង b បូក b នេះ a ដក b អញ្ចឹងផ្ទៃកាឡាចតុកោណកែងស្មើបដោយគុណទៅតឹង a បូក b គុណ a ដក b ណាអញ្ចឹងដល់ពេលយើងរទៅអញ្ចឹងអាហ្នឹងផ្ទៃកាឡាផ្នែកឆូតទាំងពីរហ្នឹងយកពីរហ្នឹងបូកចូលគ្នាដដែលអញ្ចឹងមិនដែរអូនតោះនេះរូបមន្តហ្នឹងយល់ហើយតន្តែចាំអញ្ចឹង a ដក b កតាបូក b ស្មើ a ការ៉េដក b ការ៉េច្រាស់មកវិញ a ការ៉េដក b ការ៉េស្មើ a ដក b កតាបូក b ទិញរិលរូបមន្តហ្នឹងទិញរិលឲ្យចាំស្ទាត់អញ្ចឹងបងអូនអាចធ្វើពន្លាតកន្សោមនេះឲ្យលោកគ្រូមួយមើលឧទាហរណ៍ពន្លាតកន្សោមពន្លាតអីគេ x ដក 3 កតា x បូក 3ពន្លាតមើលអាចពន្លាតបានទេពន្លាតតាមរូបមន្តហ្នឹងនេះឃើញទេនេះយករូបមន្តហ្នឹងយកមកប្រើ x ដក 3 កតា x បូក 3យើងយករូបមន្តហ្នឹងប្រើយើងមើលនេះ a ដក b x ដក 3 a បូក b ឃើញអត់ a បូក b x បូក 3អានេះ x ដក 3អានេះ x បូក 3អញ្ចឹង a ដក b បើយើងសេរូបមន្តវាពីក្រោមសេទៅ a ដក b ឃើញទេកតា a បូក b អញ្ចឹងរូបមន្តវាស្មើអីគេស្មើ a ការ៉េដក b ការ៉េចុះដល់ពេលលំហាត់របស់យើងអានេះមិនមែន a ណាអានេះដូរគ្រាន់តែដូរមកជាអក្សរ x អញ្ចឹងកាលកន្លែង a ដូរទៅជាអក្សរ x អញ្ចឹង a ការ៉េក៏ដូរទៅជា x ការ៉េណាហើយសញ្ញាអីគេហ្នឹងគឺសញ្ញាវាដកអញ្ចឹងអីគេដល់ពេលអានេះអក្សរ b លេខប៉ុន្មានអូនអក្សរ b លេខ3អញ្ចឹងដល់ពេលកន្លែង b ការ៉េកន្លែងដក b ការ៉េវាមិនទៅដក 3 ការ៉េត្រូវអីអញ្ចឹងកន្លែងហ្នឹងវាទៅជា x ការ៉េដក 9ណាងាយហ៎បើងាយលោកគ្រូទុកអានេះឲ្យធ្វើមួយនេះកិច្ចការផ្ទះដាក់លោកគ្រូតិច 2x ដក 1 កតា 2x បូក 1 ចុះអញ្ចឹងស្មើអីគេណាធ្វើលោកគ្រូតិចមកណាអានឹងកិច្ចការផ្ទះអញ្ចឹងចាប់ថ្ងៃទៅបងអូនទៅទិញរូបមន្តឲ្យចាំ a ដក b កតាបូក b ស្មើ a ការ៉េដក b ការ៉េឬច្រាស់វិញ a ការ៉េដក b ការ៉េស្មើ a ដក b កតាបូក b ទៅទិញឲ្យរាល់អញ្ចឹងណារូបមន្តហ្នឹងអញ្ចឹងសួរថារូបមន្តលោកគ្រូគាត់បញ្ជាក់ថារូបមន្តនេះស្រាយបញ្ជាក់គឺធ្វើដោយលោកគ្រូបែបអញ្ចឹងណាឲ្យយល់ថាហេតុអីរូបមន្តហ្នឹងបានអញ្ចឹងហើយលើឆ្ងល់រូបមន្តហ្នឹងអញ្ចឹងនៅស្រាយបញ្ជាក់ក៏ឃើញអញ្ចឹងណាតាមរយៈស្រាយបញ្ជាក់តាមបែបរូបិយគឺគូរូបបង្ហាញអញ្ចឹងណាដល់ថ្ងៃក្រោយងាយកុំឲ្យខ្វាយខ្វល់ច្រើនរៀនកុំឲ្យសាំញ៉ាំច្រើនបាច់ទេអូនទៅទិញរូបមន្តឲ្យចាំអញ្ចឹងមក
a ដក b កតាបូក b ហ្នឹងណាតោះអញ្ចឹងប៉ុណ្ណឹងចុះមានបញ្ហាចម្ងល់អីបងប្អូនអាច comment សួរលោកគ្រូបានហើយកុំភ្លេច share ទៅណា share បានសិស្សានុសិស្សខ្មែរយើងបានចូលមើលបានធ្វើលំហាត់ទាំងអស់គ្នាបានចេះដឹងបានស្គាល់រូបមន្តទាំងអស់គ្នាណាឲ្យចាំរូបមន្តហើយកុំភ្លេចណាកុំភ្លេចកិច្ចការផ្ទះហ្នឹងសរសេរចម្លើយឲ្យលោកគ្រូផងជូនពរសុខភាពល្អសំណាងល្អនេះជួបគ្នានៅវីដេអូក្រោយ